អង្គរួមលោកទោះគូព្រះព្រះមាទាសូមព្រះអរិយរួមកាសដែងព្រះពរប្រទេសស័យសូសែងរួមក្រុមកាសដែងដោយគុណរាជវិរសំគូទៅអាអូនរបស់ខ្ញុំបាទអ្នកគុំបាទហើយហើយមីក្រូនេះមួយសាធុសាធុសាធុត្រាំត្រូវលោកណាខាត់ឡើងសំទាំងបងកុំព្រាំងរកណាដៃព្រាំងអត់ទេព្រះសង្ឃនៃព្រះសង្ឃស្នាហើយសូមបវត្តិអារតនីព្រះកាសំដែងខទេវស្រាត្រង់កណ្ដាលគំរស័តដែលមានតកយកនៅទួរៃនៅអត់ស្គៀមស្នាប់ស្រេកលៀនមានពីបាក់អត់ស្គៀមស្នាប់ដាក់មើលតាលោកព្រំគង់ករិស័កណែជាប់ខាត់ដោយងោហាហើយកាន់មានបញ្ញាប្រកបនេះទីនឹងណសូមអនុមោទនាស្ដាប់លោកទេសនាញ៉ាំទៀតណាញ៉ាំទៀតណាមោតសៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំប្រកាសករណាអាត្មាភាពជាអម្ចាស់សូមក្រាបសំពះនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សព្វសព្វកាលទាំងពួង
សូមនមស្ការក្រាបថ្វាយបង្គំព្រះគ្រូព្រះបិតាសំវត្តប្រសើរព្រះគ្រូសុខៈសរណមនីវ័នខឿនព្រះរាជាតលក្ខណៈកិត្តិយសនិងជាព្រះបិតាសំគង់ក្នុងវត្តប្រសើរដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការចំពោះបណ្ឌិតជគុណជាអម្ចាស់ដែលជាព្រះគ្រូចារិកាវត្តឃ្លាំងព្រះអង្គពិសិដ្ឋចៅសែនរដ្ឋាដែលមានព្រះវត្តមាននៅក្បែរចែកបីនោះដោយសេចក្តីគោរពរាប់អានចម្រើនពរអស់លោកអស់អ្នកជាសាធុសប្បុរសស្រីប្រុសទាំងអស់គ្នាទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីទាំងកំមុំទាំងកំឡោះទាំងមេម៉ាយនិងពោះម៉ាយផងដែរដោយការរាប់អានពីអាត្មាភាពនៅក្នុងវេលាគ្រានេះម្ចាស់ដើមទានបទធានដើមបំបានប្រារព្ធពិធីបំដូចញោមអាចារ្យបានរៀបរាប់អំបញ្ញមិញនេះគឺជាបំបច្ច័យ4សមញ្ញាភិស័យនិងខួបគម្រប100ថ្ងៃឆ្លងប្រាណទិកសោជូនចំពោះឧបាសិកាមលយំដែលគាត់បានអនិច្ចធម៌ក្នុងបជននាយុ87ឆ្នាំដោយរោគគាពាកឬចរិយាពាកអ្នកផ្ដើមបុណ្យមានអ្នកស្រីប្រាជ្ញសិនស៊ីព្រមទាំងកូនចៅទី2លោកប្រាជ្ញសិនថុលនិងអ្នកស្រីពេញសំអានព្រមទាំងកូនចៅទី3អ្នកស្រីប្រាជ្ញសំអាតនិងលោកពំសៀកព្រមទាំងកូនចៅទី4លោកប្រាជ្ញសំអាននិងអ្នកស្រីខេនឡាតព្រមទាំងកូនចៅទី5អ្នកស្រីប្រាជ្ញសំអនសំអូនដល់បបកនោះអានោះវាទៅជាផ្សេងនេះខ្ញុំនឹងលោកនុតសារ៉ាព្រមទាំងកូនចៅ6លោកប្រាជ្ញសំអល់និងអ្នកស្រីឈឿនកៅព្រមទាំងកូនចៅពិធីបុណ្យនេះប្រារព្ធនៅគេហដ្ឋានអ្នកស្រីប្រាជ្ញសំអួននិងស្វាមីស្ថិតនៅភូមិអង្គរងឃុំបង់ព្រះស្រុកបាទនំខេត្តព្រៃវែងសូមអនុមោទនាប្របានសាធុហើយខោទេសនាគឺអេវ៉ាន់ត្រឹមនេះទៅចោះខ្ញុំនេះតែអេវ៉ាន់នឹងម្ចាស់បំទៀងដៃចុះពីក្រេទេឥឡូវហ្នឹងមិនមែនទេញោមគ្រាន់តែអាត្មារៀបរាប់អំពីម្ចាស់សទ្ធាថ្ងៃនេះថាអ្នកដែលមានសទ្ធាបានប្រពន្ធធ្វើបុណ្យថ្ងៃនេះគឺមាន6គ្រួសារហើយបុណ្យនេះនឹងតាមនិមន្តណាស់ញោមតាមពិតទៅនិមន្តតាំងពីថ្ងៃ7ថ្ងៃញោមណាពេលថ្ងៃកាលថ្ងៃស្លាប់នឹងដូចបងដែរតែមិនបានអញ្ចឹងទៅ7ថ្ងៃតាមមិនបានបលសម្ដែង7ថ្ងៃហើយកក់ឲ្យគ្រប់100ថ្ងៃហើយដល់100ថ្ងៃហើយគ្រប់មួយឆ្នាំកក់មួយឆ្នាំទៀតញោមណ៎ដល់2ឆ្នាំកក់ទៀត
ពេលហើយក៏ងាប់លោកណាស់ណាអឺម្ចាស់បុណ្យគាត់មានសទ្ធាជ្រះថ្លាហើយអាត្មាគាត់ថ្លែងអំណរអរគុណដល់ញោមម្ចាស់វ៉ានតាដែលកាត់ប្រគេនអាត្មាសំមិញទេសនានៅបឹងសាឈូកមាសគាត់ប្រគេនវ៉ានតាហ្នឹងព្រោះលោកអលោអានភ្នែកញោមអានភ្នែកបានមិនបានវ៉ានតាពាក់ទេមើលមិនឃើញទេចាស់ចាស់ហ្នឹងមើលឃើញតែក្មេងក្មេងអើអាចដល់បានវ៉ានតាពាក់ចឹងមើលឃើញទាំងអស់គ្នាហ្នឹងហ្នឹងហើយឃើញទាំងអស់គ្នាគាត់តាមពុតអាហ្នឹងយើងបានវ៉ានតាហ្នឹងវាការពារដៃផងមួយទៀតភ្នែកចេញផ្សែងឥឡូវវាក្តៅណាយល់ហ្នឹងហើយមើលទូរស័ព្ទមើលអីហ្នឹងអើចឹងទៅពិបាកឥឡូវនេះបើតាមស្ដាប់នៅសង្កថាខ្លីៗរបស់ញោមម្ចាស់ខ្លីតែមានន័យខ្លំអាចទទួលយកបាននិយាយអំពីដំណើរជីវិតមនុស្សយើងគ្រប់គ្នាទាំងញោមដែលស្លាប់ទៅហើយក្តីក៏បានស្លាប់ទៅបាត់ហើយនៅឡើយតអ្នកនៅរស់នេះមិនដឹងថាស្លាប់ថ្ងៃណាខែណាឆ្នាំណាយើងមិនបានដឹងទេណាញោមប៉ុន្តែសួរថាយើងនឹងជាស្លាប់ផុតទេមិនផុតទេអញ្ចឹងបានអ្នកប្រាជ្ញលោកសំដែងថាសេចក្តីស្លាប់នេះមិនប្រកាន់ថាស្ដេចសេដ្ឋីមន្ត្រីអ្នកមានអ្នកក្រពាលបណ្ឌិតឬក៏អ្នកល្មមអ្នកប្រាជ្ញអ្នកសុំទានអ្នកមិនសុំទានអ្នកខ្វះអ្នកខ្វិនអ្នកគោអ្នកក្លំនោះទេអ្នកទាំងអស់នឹងទីបំផុតបើមិនដុតគឺកប់ទីបញ្ចប់បើមិនកប់គឺដុតដំណើរជីវិតពិតគួរឲ្យតក់ស្លុតមុនកប់ឬដុតគួរផុតចាកអំពើបាបអនុមោទនាសាធុញ្ញាតបន្តិចទៅញោមព្រោះកបោចិត្តអស់ហើយហើយញោមញោមអ្នកចូលស្ដាប់លោកទេបាទមិនតាន់ហូបទេយ៉ាងបានមិនអីទេញោមដល់លោកទេចប់យើងចូលទៅសរុបមកញោមសរុបក្រោយគេនឹងមូលមកញោមសាលាបាទឆ្នាំហើយឈ្មោះឬក៏កើតទុកមិនសុខចិត្តណាអញ្ចឹងទេគឺថាជីវិតយើងគ្រប់គ្នានេះញោមគ្មានបុគ្គលណាម្នាក់គេចផុតជីវរួចអំពីសេចក្តីស្លាប់បានទេអញ្ចឹងហើយព្រះពុទ្ធដីកាព្រះអង្គសម្ដែងថាម៉េចពេលដែលយើងរស់នៅត្រូវមាននៅម៉េចអត្តមាទេនៈសម្បាទេថាធ្វើការងារណាដែលជាប្រយោជន៍ប្រកបដោយសេចក្តីមិនប្រមាទការងារណាខ្លះជាប្រយោជន៍ដូចជាយើងធ្វើអំពើសុចរិតស្អាតដោយកាយមិនកាប់មិនសម្លាប់មិនលួចមិនឆក់មិនប្លន់ស្អាតដោយវិចារពោលពាក្យផ្អែមល្ហែមពិរោះពិសាដោយគ្នានឹងគ្នាស្អាតដោយចិត្តចិត្តគិតតែអំពើល្អមិនគិតក្នុងកលែងគេហៅថាព្យាបាទគុណគុណណែអានឹងយើងធ្វើការងារជាប្រយោជន៍ហើយប្រកបដោយសេចក្តីមិនប្រមាទនេះញាតិញោមបណ្ដាំរបស់ព្រះសម្មាសម្ពុទ្ធ 84,000 ព្រះធម្មខណ្ឌ
ព្រះអង្គសម្ដែងសត្វសម្ដែងគ្រប់ប៉ុន្តែព្រះអង្គហ៊ាននឹងបរិយាទានព្រះអង្គសម្ដែងជាមួយព្រះមន្តថាម៉េចខយៈវយៈធម្មាសង្ខារាសង្ខារទាំងឡាយនឹងវាអស់ទៅវាសូន្យទៅណាវាអស់ទៅសូន្យទៅនឹងវាទៅណាយោបានន័យថាវាចេះតែអស់ទៅវាចេះតែសូន្យទៅឥឡូវយើងប្រៀបធៀបបច្ចុប្បន្នកម្លាំងយើងពីមុនវាចេះតែខ្លាំងវាចេះតែមាំហូបវាបានច្រើនធ្វើការក៏បានច្រើនអឺយើងអង្គុយនិយាយដើមគេក៏និយាយបានយូរអង្គុយលេងស៊ីគូក៏លេងបានយូរនៅអ្នកលេងស៊ីគូសោចណែគូនិយាយដើមកូនភាសាក៏និយាយបានយូរគូនិយាយដើមលោកវត្តយើងក៏និយាយបានយូរតែយូរទៅណាប៉ុន្តែដល់ពេលវាចិត្តរត់តាមពីវាវុបតំនេតិកន្លងយុគកន្លងថ្ងៃមួយឆ្នាំកន្លងយុគកន្លងថ្ងៃ2ឆ្នាំ5ឆ្នាំ10ឆ្នាំ30ឆ្នាំ40ឆ្នាំដល់6ដល់5ដល់5ដល់6ដល់7វាបានអង្គុយបានយូរទៀតណាឃើញវាអស់ទៅសុំទៅណាកម្លាំងពីមុនវាធ្លាប់តែខ្លាំងវាធ្លាប់តែបុកាវាធ្លាប់តែអស់ចាលើកស្រូវបានប្រមាណ B 10 20 30 B ឥឡូវវាតែបាក់អាចិលលើកម្រួយនេះអីភ្នែកពីមុននេះបើថាកដាមួយមើលក៏គ្មានអាណាកម្លាំងបានឥឡូវតែមិនស្រួលឲ្យគេកដា50000ចន្លំដល់កដា5000ក៏មានដែរអើកណាបើសារអីវាចេះតែអស់ទៅវាចេះតែសូន្យទៅហើយវាមិនក្នុងអំណាចនៃការហាមខត់របស់បុគ្គលណាម្នាក់ឡើយអញ្ចឹងទេដោយអំណាចនៃរូបរាងកាយយើងសង្ខារទាំងឡាយវាចេះតែអស់ទៅសូន្យទៅដូច្នេះពេលដែលយើងនៅធ្វើការងារជាកុសលកើតគឺយើងនាំគ្នាធ្វើដោយកុំរងចាំញាតិញោមខ្លះក៏រងចាំក៏សុំសិលអង្គថាអត់ទេព្រោះស៊ីតាមធូរហើយមនុស្សយើងបង្កើតបានធូរញោមចានេះមិនងាយធូរទេមិនងាយទេខ្សែកតាក់ចំផ្កាមុខឲ្យសួរថាធូរដល់គេមិនបានធូរទេចំណាំបញ្ហារបស់មនុស្សតណ្ហាមកពីតាស់ស័កបោកនឹងមហាទេប្រែទៅចំណាំចង់បានបំរះមនុស្សណាស់ណាតណ្ហាគេប្រែថាសេចក្តីប្រាថ្នាការចង់បានហ្នឹងអត់តែចង់បានអីមួយគុំទុកក្នុងចិត្តហើយតបងថាមិនមានម៉ូតូជិះបានគ្រប់បើបានម៉ូតូជិះឃើញគេមានឡានបើបានដល់ឡានមួយគ្រឿងទៀតបានដល់ឡានឡានហើយចង់បានខ្សែកមាសអារៀងធំតិចដល់ឡានធំឃើញវាពាក់ពេជ្រតែចង់បានពេជ្រទៀតឃើញគ្រប់កន្លែងណាយកគ្រប់កន្លែងណាញាតិញោមដឹងមនុស្សយើងគ្រប់ពេលណាដែរយើងមានដឹងដែរពេលដែលចូលមុនឈើអាហ្នឹងគ្រប់អស់ហើយយីមកណែអាឈឺដេកដេកបាក់លើក្រែហើយហ្នឹងនៅមិនគ្រប់ទៀតមានជីដូនខ្លះមានលោកយាយខ្លះប៉ុន្តែនិយាយម្ដងនេះនិយាយខាងសោកអាត្មានោះទេច្រឡាញ់ដល់លោកសូមកោបដា3ថ្ងៃបណៃអាគេស្ទួយអីមកជូនវាបណៃព្រមដាក់តកេងលើអីអស់ហើយអត់ទេនៅរៀងដាក់កប៉ាល់ហើយបោកឥឡូវហើយហ្នឹងណែអញ្ចឹងទេបងយោ
អត់គ្រប់ទេកុំច្រឡំឲ្យសោះតារាណានៅមានជីវិតជីវិតដែលថាពុទ្ធោរហង្ហើយនឹងបែបបែបសវេសវាកូននៅលុយអញនៅតណេះតណេះតណេះយកធ្វើបងឯអញហោះណាស់មានម៉ែខ្លះអាចផ្ដាំអញ្ចឹងដែរបើម៉ែខ្លះឲ្យខ្លះអត់ផ្ដាំទេញោមអញ្ចឹងអាហ្នឹងដោយសារអីដោយសារតែយើងគិតថាម៉េចយើងអាចយករបស់ដែលជាប់ខ្លួនដូចជាមាសប្រាក់កែវកងពីទូសូរកាន់ទ្រព្យសម្បត្តិដីចំការតែសម្បែងយើងគិតថាយើងយកទៅបានតាមពិតมันអាចយកទៅបានសូម្បីតែ100មកកាក់ម៉ាសែនញោមពិចារណាមើលចិត្តកុំឲ្យថាលោកចេះថាញោមចាប់ដឹងថាអ្នកស្លាប់យកអីទៅបានខ្លះញោមចំណាំញោមឯងពេលកើតញោមឯងយកអីមកពេលកើតມັນខ្លួនទៅទេតែខោអាវគ្មានផងណាហើយចាស់ពេលដាច់ខ្យល់ទៅវិញទៅទេដូចគ្នាមកស្រាតស្លាប់ទៅវិញស្រាតអត់ដែរបងជឿញោមឯងទៅសួរអ្នកស្លាប់ណែມັນស្រួលទេញោមកុំចេះហ៊ានណែມັນស្រួលទេអញ្ចឹងទេអ្វីដែលអាចជាប់ទៅតាមយើងបានមានតែពីរទេញោមបងមួយនឹងបាទមួយប៉ុណ្្នឹងទេណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងទេព្រះសម្មាសម្ពុទ្ធព្រះអង្គផ្ដាំថាម៉េចអបមាទេអ្នកសម្បាទេថាអ្នកទាំងឡាយធ្វើការងារណាដែលជាប្រយោជន៍ប្រកបដោយសេចក្តីមិនប្រមាទប្រមាទនោះវាមានពីរអបមាថៈនឹងអបមាថៈនេះអានឹងមើលងាយគេដូចយើងមើលងាយថាអុយអានេះអន់អ្នកនេះមិនល្អអ្នកនេះអន់ជាងអញអានឹងគេហៅថាប្រមាថៈដល់បមាទៈនេះអានឹងគេប្រែថាធ្វេសប្រហែសហ្មងប្រមាទៈនេះគឺប្រមាទខ្លួនឯងហ្នឹងហ្មងប្រមាថាអញអត់ខ្វល់រឿងបងរឿងបាបអញមិនដែលខ្វល់ទេព្រោះចាស់ចាស់ពីដូនពីតាអញមានគេនិយាយថាម៉េចកំណើតមនុស្សកើតមកមនុស្សងាប់ទៅវិញកើតមកមនុស្សអត់ដែរសត្វគោសត្វឆ្កែសត្វឆ្មាវាកំណើតឆ្កែឆ្មាដល់វាងាប់ពីឆ្កែឆ្មាងាប់កើតមកវិញឆ្កែឆ្មាដែរមែនចឹងទេញូអាឆ្កែអាឆ្មាគោប្របីហ្នឹងពីមុនមនុស្សពុយញោមចឹងបើណាគេធ្វើបន់ធ្វើទៀនអត់ខ្វល់ទេគេក៏មកធ្វើបំមិនណាហើយសួយនិយាយដាក់គេទៀតមិនគិតរឿងបំរឿងទៀនស្អីទេទៅជឿស្អីលោកទៅជឿអីអាចារ្យទៅជឿគេប្រកាសមកកើតមកជាធៀបបាក់ដាក់បំមុខនឹងស្លាប់ផឹកស៊ីឲ្យឆ្អែតបង្កើតជាប្រែតមានយីមានឈ្មោះគេថាបរិខាស្លាប់បាក់ហើយហ្នឹងហើយនេះគេបានបង្កើតជាប្រែតមានយីមានឈ្មោះទៀតយកតែខ្លាំងខ្លាំងមែនទេណាអាហ្នឹងប្រមាថខ្លាំងណាស់ញោមមិនប្រមាថលេងលេងទេដោយសារអីដោយសារតែខ្លួនឯងមិនយល់អំពីអត្តន័យខ្លឹមសារបំសិលទានភាវនាចំណងពុទ្ធកាលញាតិញោមអ្នកដែលធ្វើបាបប្រកាន់ធ្ងន់ធ្ងរហ្នឹងមិនមែនដូចញោមទេឬញោមមិនអត់បាបទេតែញោមតែអាត្មាវាប្រថុយជួយវាតែតែមានហ្នឹងបំដំបាបប៉ុន្តែយើងអាចស្រាក់ស្រាមយើងអាចមានពេលរក្សាសិលមានពេលបំបាបណាដូចប្រសងបំបាបអីញោមចេះដាក់បាបដាក់អីហ្នឹងបំហ្នឹងញោមគេថាបំដេកបំដាលបំដល់កម្មចដាបំលើផ្ទះបំដល់កម្មចដាបំអីគេបំលោកដាក់បាបហ្នឹងលោកបំបាបហ្នឹងញោមឯងដាក់បាបដល់ថ្ងៃហ្នឹងញោមឈ្មោះថាញោមអសំសំពុទ្ធអ្នកមានដែលលោកបំបាបដល់ថ្ងៃហ្នឹងញោមដាក់បាយដាក់ម្ហូបមានបច្ច័យតិចតួច
និងខ្ញុំកំពុងតាមពូជអ្នកមាននៃអនាគតហើយបើយើងមិនសូវអើពេលយើងមិនសូវខ្វល់ខ្វាយយើងមិនសូវគិតរឿងហ្នឹងទៀតចុះឥឡូវញោមមើលឧបមាថាញោមចាស់ចាស់ក៏អត់មានពេលលក់ដូរទេថ្ងៃសៅរ៍ក៏មានពេលទៅវត្តចុះញោមក្មេងក្មេងដូចញោមមកក្រោយនោះអោះជួនកាលថ្ងៃសៅរ៍ថ្ងៃលក់ដាច់មានឯណាមានពេលឯណាទៅចាស់ថ្ងៃអត់សៅរ៍ក៏អត់មានពេលទៅវត្តចុះដល់ពេលប្រសំបដោចដើរផ្ទះហើយហ្នឹងណាស់បើយើងមិនជ្រៀតអាពេលហ្នឹងទេញោមឯងជាប់ហើយកុំច្រឡំឲ្យសោះជាតិហ្នឹងបានអ្នកមានប៉ុណ្ណឹងបើយើងមិនប្រឹងធ្វើបន្តទៀតមិនបានប៉ុណ្ណឹងទេកុំថាលើសហ្នឹងអន់ជាងហ្នឹងទៅទៀតញាតញោមបានអ្នកសុំទានមកពីអីទៅមកពីពីមុនមកហ្នឹងមិនចេះដាក់បាតប្រសងអញ្ចឹងមិនចេះធ្វើបន្តមិនចេះឲ្យទានអញ្ចឹងបានកើតជាតិជាមនុស្សគេដែរហូតតែបាយហូតគ្មានកុំថាលុយណាអាហ្នឹងអញ្ចឹងទៅទោះកើតឃើញអ្នកសុំទានមិនឲ្យគេហិចថាគេទៀតនេះមានដៃមានជើងមិនគិតដល់រោស៊ីមិនចេះខ្មាស់ទេអញបោលអីអត់ទៅនោះណែអាហ្នឹងបានប្រកម្មយើងទៀតហ្នឹងជួនកាលអាអ្នកសុំទានហ្នឹងប្រមាណរយជាតិមុនមកធ្លាប់ជាម៉ែឲ្យយើងនិស័យវាឲ្យនិស័យវាដល់វានាំជើងអ្នកហ្នឹងឲ្យមកជួបយើងហើយតាមពិតម៉ែឲ្យយើងប្រមាណជាតិមុនហើយដល់យើងមិនឲ្យហើយយើងទៅស្ដីទៅថាទៀតយើងបាបអចង់ទៀតកុំចេះតែហ៊ានបាទមិនដឹងទៅសួរលំចន្ទថាណាមិនបានទេខ្ញុំហើយចុះអ្នកអត់កូនកាហើយអត់កូនញាតិញោមបាយដឹងមកពីអីទេបាទមិនដឹងទេសួរលោកណាព្រោះលោកបណ្ដាលមានប្រពន្ធណាអ្នកកាហើយអត់កូននឹងញោមត្រូវចាំជាតិមុនគឺស្ងោរពទាខ្លួនទេបាទប្រគេនលោកឆាន់បើគឺមានបើអត់ឆាន់អត់ប្រគេនលោកសោះហូបតែឯងអាហ្នឹងហើយបានជាតិនេះអត់មានកូនមកក្របសោះឲ្យសមមុខអូយមែនចឹងទៅញោមអាត្មានិយាយបញ្ញាក់ញោមលេងទេប៉ុន្តែបើនិយាយតាមផ្លូវធម៌គេថាធ្វើទោសបាណាតិបាតអើវាត្រូវដល់អាគ្នាហ្នឹងអាហ្នឹងវាមិនខុសអីណាណាវាដូចតែគ្នាហ្នឹងឯងដូចអ្នកអាយុខ្លីវិញចេះឆ្ងល់ចុះម្នាក់ហ្នឹងក្មេងសោះមិនទៅឆាប់ស្លាប់មិនតាមផ្លូវធម៌កម្មង្គសតិវិភេចតយតិទាំងហើយណបណៃតតាយៈហ្នឹងឯងយើងបានពូជអាយុខ្លីបានពូជអីយើងសម្លាប់សត្វពូជអាយុខ្លីហ្នឹងឯងអញ្ញោមឯងនិយាយឆ្ងល់ចុះអ្នកខ្លះអាមិនក៏រស់ស៊ីមានបានដែរចោលមិនផ្លន់ហើយចុះឯងនេះរស់ស៊ីមានបន្តិចបន្តួចបើមិនចោលផ្លន់កូនមួយបើមិនកូនមួយប្តីមានស្រីយកឲ្យប្រពន្ធចុះអស់ហើយលីអាហ្នឹងដោយសារអីពីមុនមកពីជាតិមុនណាញោមឯងធ្លាប់លួចគេដែរបានជាតិហ្នឹងទ្រពរញោមឯងរស់រៀនសល់បើថាមិនដឹងសួរលោកនេះអាហ្នឹងរឿងពិតអញ្ចឹងនិយាយជាខ្មែរឲ្យញោមស្ដាប់បានហ្មងយល់ទេអស់មួយទៀតអ្នកខ្លះកាលបើជំនួសគេដែរក្នុងភូមិប៉ណ្ណគេឃើញមុខសោកហ្មងនេះហើយអត់ដល់ទៅធ្វើបានណាណាប៉ណ្ណគេឃើញមុខសោកទៅលើតែឈ្មោះពេលហ្មងអាហ្នឹងទៅឲ្យគេញោមមែនដល់ហ្នឹងពីមុនមកអ្នកហ្នឹងឯងពីមុនធ្លាប់លួចចាប់លោកគេមែនរឿងពិតកាហាថាតោះកាមេប្រព្រឹត្តខុសកូនប្រពន្ធគេឥឡូវនិយាយពីបច្ចុប្បន្នបាច់និយាយទៅប្រាក់លោកលើថាអ្នកណាមួយឥឡូវបាច់ដល់ឡាអស់សម័យសត្វថ្ងៃមានអ្នកខ្លះរមោកូនខ្លួនឯងអ្នកខ្លះទៀតអ្នកចិត្តខានអឃើញដល់ពេលគេរបៃសួរថាគេស្រឡាញ់គេបកគលនឹងគេស្រឡាញ់ទេគេស្អប់លើសលើសស្អីទាំងអស់ញោមឃើញទេហើយបានប្រកាន់នឹងមានរួចខ្លួនដណ្ដាស្លាប់ទៅធ្លាក់នរកធ្លាក់ប្រែនៅពីនរកពីប្រែកើតមកជាមនុស្សគាត់នឹងគេឃើញមុខគេស្អប់ទៅអានេះដោយសារទៅអីតោះរឿងហ្នឹងតោះរឿងហ្នឹងឯង
នឹងអានឹងរឿងពិតណាយើងមិនមែនថ្មចេះតែនិយាយទេនឹងមានសម្ដែងនៅក្នុងផ្លូវធម៌ណាញាតិញោមពុទ្ធបរិស័ទចឹងទេការដែលយើងនៅមានជីវិតយើងប្រឹងប្រែងធ្វើល្អឲ្យបានច្រើនធ្វើបុណ្យធ្វើទានរក្សាសីលឲ្យបានច្រើនពីព្រោះអំពើល្អជួនកាលវាឲ្យផលបច្ចុប្បន្នក៏មានឲ្យផលនាបរលោកក៏មាននិយាយទៅអាបុណ្យដែលញោមធ្វើឲ្យផលបច្ចុប្បន្នណាញោមភាគច្រើនគឺសម័យព្រះដូចជាមួយព្រះសម្មាសម្ពុទ្ធឬក៏ព្រះអរហន្តផ្សេងៗដែលជាសាវករបស់ព្រះជួនកាលផលឲ្យព្រះព្រៀងបច្ចុប្បន្នហើយបើសម័យណាអត់មានព្រះទេមានព្រះបច្ចេកពុទ្ធធ្វើថ្ងៃហ្នឹងបានផលថ្ងៃហ្នឹងក៏សឹងតែមានតែដល់ឡពើសម័យនេះអត់មានអរិយសង្ឃទេមានសមត្ថសង្ឃមានប្រសង្ឃសន្តបត្តិសពថ្ងៃនេះប៉ុន្តែបើយើងធ្វើបុណ្យធ្វើទានជាមួយជួនកាលផលបុណ្យមិនឲ្យបច្ចុប្បន្នមែនប៉ុន្តែផលហ្នឹងឯងរងចាំញោមនេះប្រាក់លោកឲ្យតែយើងតាំងចិត្តថាចំពោះសង្ឃនឹងអាត្មាផ្ដាំញាតញោមអញ្ចឹងជួនកាលលោកបុត្រជនលោកប្រព្រឹត្តខុសដោយកាយវិការបន្តិចបន្តួចមែនប៉ុន្តែទោះយ៉ាងណាក៏ដោយញោមតាំងចិត្តចំពោះសង្ឃបុណ្យនៅតែបានដែលអត់មានបាត់បង់ទៅណាទេនៅអត់មានបាត់បង់ទៅណាទេអញ្ចឹងដូចជាញោមអបជ្ជៈមកវិញដូចជាប្រសាងបានបាក់អរថ្ងៃហ្នឹងណែញោមបាយអ្នកលក់អ្នកដូរហ្នឹងយើងថ្ងៃសិលអត់បានទៅទេជួនកាលមិនបានជូនប្រកាសឲ្យម៉ែអោទៅទៀតជាប់អ្នកខ្លះម៉ែអោស្លាប់បាត់ក៏មានអញ្ចឹងដល់ពេលប្រសាងបានបាក់ឆ្លៀតឱកាសពេលហ្នឹងបានបំដល់យើងផងអត់ទិសកសោដល់ញាតទៀតញាតដែលស្លាប់ទៅនោះបានទទួលផងបំទៀតដោយមកលោកមកសង្ឃទាននៅផ្ទះយើងបើយើងដាក់បាត់យើងកំថាដាក់បាត់លោកបាយមហូបយើងថាបាយដែលខ្ញុំបានដាក់បាត្រកេងដល់ប្រសងនឹកក្នុងចិត្តក៏បាននិយាយខ្សាប់ខ្សាប់ក៏បានបាត់អេអូអេអូប៉ុន្តែមិនជេរលោកទេណាអាបាត់អេអូទីយើងនិយាយនឹកក្នុងចិត្តថាបាយដែលខ្ញុំបានដាក់បាត្រកេងដល់ប្រសងបំកសោទាននេះសូមឧទ្ទិសជូនចំពោះពុកម្ដាយជនរបស់ខ្ញុំមានឪពុកម្ដាយខ្ញុំឈ្មោះនេះឈ្មោះនេះសូមឲ្យគាត់បានទទួលត្រេកអរអនុមោទនាយកចំណែកទានចំណែកបំដែលខ្ញុំបានដាក់បាត្រកេងដល់ប្រសងនេះផងណាតែប៉ុណ្្នឹងក៏បានដែរញាតិញោមហើយបើយើងចេះបល័យអ៊ីទាំងវងញាតិទៅនឹងហោតុសកតាហោតុញាតិយោទៀតនេះចូលមានបានញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសុខចុះតែប៉ុណ្្នឹងក៏បានចឹងមានអីត្រូវប្របាអានឹងរឿងងាយញាតិញោមឆាប់យល់អញ្ចឹងទៅបែរមកវិញថាជីវិតយើងគ្រប់គ្នានេះញាតិញោមខ្លីណាស់មិនវែងទេញាតិញោមមិនវែងតលតែសោះបើសិនជាយើងរស់នៅប្រកបដោយសេចក្តីប្រមាទហើយយើងរស់នៅសពថ្ងៃរស់នៅសពថ្ងៃនេះបើយើងមិនធ្វើល្អទេបើយើងមិនធ្វើបុណ្យទេបើយើងមិនធ្វើទានទេយើងរស់សពថ្ងៃនេះរស់កំបោគេទេញោមរស់កំបោគេទេហ្នឹងថ្ងៃហ្នឹងកំបោអ្នកណាគេហ្នឹងកំបោប្រពន្ធកំបោប្តីកំបោកូនកំបោចៅកំបោម៉ែកំបោឪកំបោអ្នកស្រុកកំបោអ្នកភូមិទៅប៉ុណ្ណឹងហើយចាំបើយើងបានធ្វើបុណ្យយើងដឹងគុណចំពោះឪពុកម្ដាយយើងរស់នៅកំបោគេសប្បាយចិត្តហើយយើងបានធ្វើអំពើល្អដូចគេដូចឯងទៀតញ៉ែដូចថ្ងៃនេះអញ្ចឹងកូនចៅទាំងអស់គ្នាមានកតញ្ញូកតវេទីដឹងគុណចំពោះលោកម្ដាយលោកឪពុកបើគាត់កាលដែលនៅមានជីវិតធ្លាប់បីបាច់ខារសាកូនដោយព្រមមេហិរធัวទាំង4ណាញាតិញោមពុទ្ធបរិស័ទសង្កហៈធัว5ឆ្កូង
ដល់ពេលគាត់បាត់បង់ជីវិតទៅកូនចៅប្រុសស្រីទាំងឡាយមិនប្រងើយមិនកន្តើយទេនាំគ្នារីគ្នាសតិចក្តីច្រើនក្តីដើម្បីធ្វើបុណ្យកុសលឲ្យទិសជូនចំពោះលោកម្ដាយដែលគាត់បានបាត់បង់ជីវិតទៅកាន់បរលោកខាងមុខហើយមិនដឹងថាគាត់ទៅទីណាទេប៉ុន្តែទឹកចិត្តកូនចៅជាអ្នកគោរពស្រឡាញ់ព្រះពុទ្ធសាសនាជឿជាក់ចំពោះព្រះសង្ឃជាស្រែបុណ្យរបស់ពុទ្ធបរិស័ទមិនបង្ហើយបាត់កន្តើយក៏បានធ្វើពិធីបុណ្យតេខេណានុពទានដើម្បីឧទ្ទិសជូនចំពោះអ្នកស្លាប់ពីព្រោះអ្នកស្លាប់នឹងញាតិញោមដូចអាត្មានិយាយពីដើមមកណាអ្នកស្លាប់ខ្វះខាតច្រើនណាស់ញោមមិនសបោទេជួនកាលញាតិខ្លះម្ដាយខ្លះគាត់បាត់បង់ជីវិតទៅគាត់អត់មានអីបរិភោគរត់បរោគកូនដល់ផ្ទះអ្នកចំណងព្រះក៏មានដែរស្វែងរកកូនឃើញកូនជុំជុំគ្នាក្រែងគេធ្វើបុណ្យកុសលឲ្យទិសជូនទៅឲ្យចែកបានកូនហ្នឹងមិនមែនកាន់ពុទ្ធសាសនាមានបានឯណាតើទេជួនកាលគេរៀបចំធ្វើចេះធ្វើចុះវាខុសទំនងដល់អញ្ចឹងមិនបានដល់ញាតទៅទៀតម៉ែនោះអត់មានអីហូបអត់មានអីពិសាអែដល់ពេលកូនចៅយើងជ្រះថ្លាយកតាំងអំពីគុណទោសបុណ្យបាបយើងបាននិមន្តប្រសពនិមន្តអីមកយើងប្រគេនទៀនដល់ប្រសពយើងអត់ទឹះទៅណាជាអត្តភាពមួយដ៏ល្អប្រសើរផងដែរពីព្រោះព្រះសម្មាសម្ពុទ្ធក៏មានសម្បងសម្ដែងមានក្នុងគម្ពីរខុទ្ទកនិកាយបត្រៃបីដកលេខ52ដែរដែលព្រះអង្គសម្ដែងថាម៉េចអន្តតេឧបកម្មវុទ្ធញ្ញថានិន្នាប្រវត្តិខន្តិអេរមេវេអីតោតំណាំងពេតានឹងឧបកម្មបតិទឹកធ្លាក់ចុះក្នុងទីទួលរមេញហូបកម្មទីទំនៀតដូចមតិមិញទៀងដែលញឹកញយបានប្រគេនដល់ប្រសពហើយរមេញសម្រាប់ដល់ញាតិទាំងឡាយដូចនោះដែរទីទួលក្នុងទីនេះបានដល់ប្រសពលោកអ្នកមានសិលទីក្នុងទីនេះដូចជាទឹកតដល់ពេលញាតិដែលរងចាំទទួលផលទៀងដូចជាអ្នកនៅឈរនៅជើងទួលធម្មតាទឹកចាក់ពីទីទួលរហូតទៅកន្លែងជើងទួលខាងក្រោមយ៉ាងណាមិញដល់យើងប្រគេនទៀងប្រគេនអីដល់ប្រសងយើងទៅទៅរំលឹកសម្រាប់ដល់ញាតិយើងដូចគ្នាហើយមិនមែនតែថ្ងៃបុណ្យហ្នឹងទេញាតិញោមដែលយើងធ្វើគ្រប់ពេលវេលាដូចជាថ្ងៃសិលប្រសងបរិបាកនេះអាហ្នឹងហើយញោមមិនចាំបាច់ដល់អមប្រសងមកទេបាទគាត់ថាតែយើងមិនប្រសងមកនេះដោយសារកតបកិច្ចរឿង100ថ្ងៃនេះមានលក្ខណៈពិសេសចាំបាច់មួយដែរដែលពីដូនពីតាយើងចំណាំថា100ថ្ងៃហ្នឹងគឺយើងមិនអាចចោលបានទេពីព្រោះតែមានអាលក្ខណៈពិសេសគឺអាថ្ងៃទី100ហ្នឹងក្រោយញាតិយើងក៏អស់ជីវិតទៅហើយក៏មានបាបកម្មធ្លាក់ក៏រងទុកទោសនៅរឿងនៅប្រែតដល់ពេលអាថ្ងៃទី100ហ្នឹងគេអនុគ្រោះឲ្យមកពេលស្វ័យរកសាច់ញាតិរបស់មនុស្សលោកនេះអើតែឯងមានបាបច្រើនដែរបើឥឡូវថាអើគ្រប់ថ្ងៃទី100យើងឲ្យតែឯងទៅជួបសាច់ញាតិមួយថ្ងៃហើយអ្នកឯងហ្នឹងបើថាបានជួបសាច់ញាតិតែឯងធ្វើបុណ្យកុសលឲ្យទិសជូនទៅឲ្យតែឯងបានទទួលឲ្យវាស្រាក់ស្រាន្តខ្លះដែរបើចំណាយបុណ្យក្រែងឧបត្ថម្ភជ្រោមជ្រែងតែឯងមិនបានទៅប្រដេកសំភីកំណត់អបាយភូមិវិញទេដល់អាថ្ងៃទី100ហ្នឹងកូនចៅខ្លះបានធ្វើវាចំផ្លំមែនអាហ្នឹងក៏ចំផ្លងឯថ្ងៃទី100ហ្នឹងប៉ុន្តែគាត់ភ្លេចអត់ទៅអានឹងដូចអត់បានអាដែលញោមចឹងអត់គាត់ភ្លេចអត់ទៅអត់បានប្រទៀនអត់ទៅគេប៉ាតែចំពោះហើយអ្នកណាអ្នកអត់ទៅម្ចាស់បំទៅអ្នកអត់ទៅ
ពោះញាតរបស់យើងផ្ទាល់យើងចង់ពោះញាតយើងហ្នឹងឯងដល់ចែកបានម្ចាស់បំខ្លាំងមានបានឲ្យទឹះណាបាទអាត្មាថាអត់បានទៅព្រោះធ្លាប់ជួបដែរពេលលោកអាចារ្យហៅម្ចាស់បំអើយមកថ្វាយគុណព្រះដើម្បីប្រមូលបុណ្យកុសលឲ្យទឹះជួយឲ្យញាតម្ចាស់បំគេថាអាចារ្យឯងធ្វើជំនួសទៅអើម្ចាស់បំអើយមកសមាទានសាលកាទេចាប់ទទួលភ្ញៀវអ្នកបុកអ្នកបត់អ្នកមុខអ្នកកាឲ្យគេមកអាចារ្យនោះសំសើជំនួសទៀតទៅអើម្ចាស់បំអើយរៀបចំវេប្រកេតប្រសង់អត់ទេថាអាចារ្យឯងធ្វើជំនួសទៅដល់អាហារខ្លាំងពេកមកចំអល់អាចារ្យទៀតណាស់បំខ្ញុំរកលោកអាចារ្យមកជាមុខជាមាត់អ្ហ្មិចក៏ហៅឲ្យហៅទៅមិនណែវាទៅជាខុសអាចារ្យទៀតអាឡូវលោកអាចារ្យក៏បាច់ហៅច្រើនបើថាម្ចាស់បំយល់ម្ចាស់បំហ្នឹងមិនឲ្យបើបំខ្លះហៅតែម្ដងទីគេមកយើងប្រមូលលើអស់បណ្ដោយបាច់ទៅឲ្យលោកអាចារ្យមកដឹកនាំឬលោកអាចារ្យមកយកបំខ្ទេចចុះបើម្ចាស់បំមកមិនប្រមូលខ្ទេចហើយមានអីខុសឯងនេះបានតអ្នកផ្ដោតបំទេដល់អ្នកធ្វើបំមានឯណាអ្នកយាយលោកតាតាអាចារ្យភ្ញៀវមកធ្វើដល់ម្ចាស់បំអ្នកផ្ដោតអ្នកផ្ដោតបានតផ្ដោតមានបានធ្វើឯណាណែអាកន្លែងហ្នឹងហើយដល់យើងមិនធ្វើបើលៃហៅថាចិត្តកិច្ចកិច្ចសំសំយើងអត់បានសំសំបំផងហ្នឹងហើយបានស្អីអត់ទៅឲ្យញាតឧទាហរណ៍គេញ៉ាំកូនជ្រូកគេទិញកូនជ្រូកគេញ៉ាំកូនជ្រូកហើយយើងទិញអីយើងអត់ញ៉ាំផងណាហើយដល់ពេលចូលឆ្នាំគេបោកព្រោះបានលុយមកឲ្យខ្លួនឯងបោកព្រោះមានតែកម្លាំងសំប៉ុងហើយហើយសង្ឃឹមអីហើយញោមសង្ឃឹមអីណែយ៉ាងណាមែនណាអាត្មាពីទីហោនិយាយឲ្យញោមស្ដាប់បានយើងនិយាយថាផ្ដើមបំធ្វើកបំកសលអតិជាដល់ម៉ែខ្ញុំបាទថ្វាយគុណព្រះមិនដល់សុំចោលមិនដល់ស្ដាប់លោកសូត្រមន្តក៏អត់ស្ដាប់លោកទេសនាក៏អត់ស្អែកវេក៏អត់អីក៏អត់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 ទាំងអស់ហ្នឹងហើយបានស្អីអតិឲ្យញាតណែអាចំណុចហ្នឹងដល់អាត្មាចាំផ្ដើមថាម្ចាស់បំទាំងឡាយត្រូវប្រុងប្រយ័ត្នខ្លាំងបំផុតកន្លែងហ្នឹងប្រយ័ត្នយើងមានឈ្មោះថាអ្នកផ្ដើមបំប៉ុន្តែអ្នកធ្វើអ្នកអនុវត្តលោកអាចារ្យនឹងនិយាយតាមមកចូលរួមយើងម្ចាស់បំតួទេតទេអត់មានបានទេគឺតទេត្រូវចាំកន្លែងហ្នឹងអញ្ចឹងបាទអាត្មាបែរមកវិញថាជួនកាលយមរាជយមបាលគេដោះលែងឲ្យថ្ងៃទី100ហ្នឹងគេឲ្យសម្រាប់រស់សាច់ញាតឯងធ្វើដែរតែធ្វើអត់ទុះអាហ្នឹងអត់អាចដែរជួនកាលធ្វើទៅបានអត់ទុះអាហ្នឹងអត់បានខ្លះទៀតចង្រៃឲ្យចេះទៀតខ្ញុំអាត្មាជួយនិយាយនិយាយឲ្យអស់ឲ្យអស់រឿងមករកមិនដែរឡាយក្នុងភេកអឺឡងចន្ទាទេបាទថ្ងៃនេះឡាយក្នុងភេកព្រោះអាត្មាជាទៅទៅច្រើនតឡាយវីដេអូតាម channel YouTube មហាឡងចន្ទាអសអង់គ្លេសឡាតាំងបាទថ្ងៃនេះឡាយមកផ្លេទៅកុំឲ្យភេកវាស្ងាត់ដាក់ឲ្យជ្រះក្អែលបន្តិចចុះនឹងចាំនិយាយវាអីមិញចុះចង់ផ្លេចណាអឺផ្លេចច្រើនមកពីខំមុខញោមនេះហ្មងបាត់ផ្លេចអឺចាំនិយាយថាការដែលយើងបានប្រកបបានធ្វើនេះអា100ថ្ងៃនេះគ្រប់100ថ្ងៃហើយចម្រៃអីទៅរស់ចាំផ្សាយម៉ាក់ទៀតនោះដូចឈួតកូនចៅមួយចំនួនអា100ថ្ងៃហើយនោះគេថាគេរំម៉ាក់ថាណែបើចង់ធ្វើងក់ចង់ណៃទី100ហ្នឹងគឺវាឆុងអញ្ចឹងចុះ
ឈួតត្មងអាត្មាតែឈួតត្មងហើយចោបើយើងរែកយើងបានគេលេងឲ្យមកតែថ្ងៃទី100ហ្នឹងហើយយើងហើយតែឲ្យបងខ្លះអាត្មាដល់ទេសនាជួយបងនឹង115ថ្ងៃដល់សួរដាក់កោរមែនទៅតាម115ថ្ងៃអាយគេសរសេរកុហកលោកថាបន100ថ្ងៃគាត់អត់បោះសម្បត្តិមកកុហកគេមកធូនបាត់ហើយណាហើយបានបន់ដែរមកកុហកគេបាត់ហើយណាបាទអញ្ចឹងមិនដាក់សម្បត្តិបន់115ថ្ងៃអត់ទិសជូនចំពោះលោកតាឈ្មោះរឿងយើឈ្មោះនេះមិនដាក់អញ្ចឹងទៅឯង115ថ្ងៃកុហកគេថាបន់100ថ្ងៃដល់អាត្មាគឺថាចុះក្រាញ់បន់100ថ្ងៃឯងគេរមបាច់មើលទៅថាបើធ្វើចំថ្ងៃទី100ហ្នឹងវាហប់វាអីវាសួយវាឆំអោចាប់ហើយញោមអាចចាំបើយករែកយកមកបាគេឲ្យមកថ្ងៃទី100បើវល់ខ្លាចបាច់ខ្លាចឆំខ្លាចអាបកាច់បកិនខ្លួនឯងរស់ស៊ីមានអាចាំបែអង្គចំណងមេតាហ្នឹងមិនអត់ណាមិនប្រទេហ៎យើងធ្វើចំអាត្មាផ្ដាំឲ្យហើយ7ថ្ងៃនេះ1 100ថ្ងៃនេះ2បើថាធ្វើចំ7ថ្ងៃក៏មានសម្ដែងក្នុងសម័យពុទ្ធកាលដែរហើយបើ100ថ្ងៃនេះមានសត្រាបរាណយើងមាននិយាយដែរมันមានសម្ដែងក្នុងគម្ពីរបត្រៃ3ដកទេ100ថ្ងៃហ្នឹងបងថ្ងៃណាដែលធ្វើបានបើបានទំនៀមទម្លាប់តាំងពីដើមក្រោយមកគឺដូនតាយើងតែតែធ្វើអញ្ចឹងហ្មងពីមិនថ្ងៃពិសេសគឺមួយថ្ងៃណាមួយថ្ងៃទី100អីបើយើងរកគ្រូរកអីបែបមើលទៅថាអាចារ្យចុះជួនកាលអ្នកខ្លះ99គប់អ្នកខ្លះ101អ្នកខ្លះ110អ្នកខ្លះ115ដាក់អា100ត្រឹមមិនធ្វើណែអាកន្លែងហ្នឹងខុសធ្ងន់ដែរណាញោមវាមិនត្រូវតាមច្បាប់ក្បួនសត្រាបុរាណហ្នឹងដែរហ្នឹងហើយអញ្ចឹងយើងធ្វើឲ្យចំណែហ្នឹងអាត្មាខ្លប់ជួបបាទអាត្មាប្រាប់ដូចកូនចៅបាទណាតោះណែនេះណែ99ណាញោមចាណែនេះ99ដល់ស្អែកថ្ងៃ6បុណ្យរបស់ស្អែកហ្នឹង6បុណ្យគឺយើងវេររាប់បាទទៀតអត់ទិសគឺថ្ងៃទី100ហ្នឹងម្ដងហើយយើងស្គាល់ឲ្យឈ្មោះចំណងយតាយើងកូនចៅស្គាល់ហើយថាតាមលោកអាចារ្យក៏ថាតាមហើយអាពេលឡើងប្រគេនហ្នឹងគឺយើងនឹកក្នុងចិត្តណានឹកក្នុងចិត្តណាចំណងយតាយើងឈ្មោះអីប៉ុន្តែត្រូវប្រកាន់ភ្ជាប់នៅសិលផងព្រះអង្គនេះតកណាទៀនមាន3ទី1សិលវិទៀនណាំងឲ្យទៀនតាមរយៈអានមានសមមានប្រសងអ្នកបុគ្គលក្នុងពុទ្ធសាសនាມັນចំពោះតែប្រសងទេលោកយាយលោកតាក៏ដោយគាត់ចោតសិលអានកណៈក្នុងបងហ្នឹងក៏មានសិលដែរហើយទី2ទេយកាហ្នឹងអទិសិលអ្នកគឺញាតញោមពុទ្ធបរិស័ទទេយកទេយកាហ្នឹងគឺអ្នកអទិសទី3អត្តណោអនុមោទនេអ្នកញាតហ្នឹងបានអនុមោទនេផងប៉ុន្តែតក្កណាវិសុទ្ធិអង្គទី4លោកសម្ដែងថាអ្ហ្មិចតក្កណាទៀនបរិសុទ្ធតែអ្នកឲ្យបរិសុទ្ធតែអ្នកទទួលបានសេចក្តីថាប្រសੰមានសិលម្ចាស់បានចប់សិលពេលមុននឹងយើងនិយាយយ៉ាងហ្នឹងមិនយកម្ចាស់ដឹកនាំសុំសិលអញ្ចឹងប្រសੰក៏មានសិលម្ចាស់បានក៏មានសិលដល់យើងអត់ទៅដល់យើងអ្នកលឿនយកដូចក្តាប់ដៃឬលាដៃមិនលឿនយកក្តាប់ដូចលាមិនលឿនយ៉ាងដោយសារអីលោកក៏មានសិលយើងម្ចាស់បុណ្យក៏មានសិលហើយយើងបែរទៅថាកណាសុំសិលបង្កើតទេព្រោះកណាក្មេងដែរដាក់អាហូបឲ្យចឹងថាមិនខត់ទេអារូបយើងឯងហូបអីហូបទៅប៉ុន្តែអាពេលបុណ្យនេះអាពេលដែលរៀបវេនឹងយើងម្ចាស់ដឹកនាំសុំសិលយើងឯងចប់សិលតែមួយម៉ោងក៏បានតែកន្លះម៉ោងក៏បានព្រោះពីនឹងតាមតម្រូវ
ពួកខែងយកឲ្យអត់បានពួកខ្ញុំខ្វះដល់មេតអត់ញាក់ដៃញាក់ជើងបានទេដូចបងខ្លែអាត្មាឥឡូវញាក់ដៃញាក់ជើងវិញចោលផ្ទះចង់3ខែឥឡូវនឹងរួយណាអាត្មាប្រកាសដែរដំណឹងបាត់បងថ្លៃអាត្មាភួយពិខុលំចន្ទថាបានបាត់បងថ្លៃម្នាក់មិនដឹងទៅប្រកាយប្រកិននៅម្ដងណាឥឡូវរួចអត់ឃើញខ្ញុំដឹងទៅណាអត់ជួបព័ត៌មានគេផ្សាយខ្ញុំទៅមិនឃើញដឹងអត់ដៃទេខ្ញុំនឹងលក្ខណៈថាអត់លេងលេងបានហើយអញ្ចឹងកូនចៅអាត្មាមើលទៅមុខក៏ដឹងដែរដូចខ្ញុំវ៉ែនតានេះមិនមែនអត់ទេនៅតែបានបន្តិចបន្តិចប៉ុន្តែអាពេលព្រឹកនេះអាពេលព្រឹកសុំសិលគឺថាលើយ៉ាងម៉េចម្ចាស់បុណ្យទាំងស្រីទាំងប្រុងសុំចិត្តថាមួយម៉ោងកន្លះម៉ោងក៏បានឲ្យចប់កម្មវិធីហ្នឹងទៅណាអញ្ចឹងតក្កណាវសុទ្ធិអង្គទី4លោកសំដែងថាតក្កណាទៀនបរិសុទ្ធិតអ្នកឲ្យបរិសុទ្ធិតអ្នកទទួលបានន័យថាយើងមានសិលផងលោកមានសិលផងអត់ទៅវាលឿនហើយបើលោកមានសិលយើងអត់មានសិលប្រមាទដែរដូចអត់មានទេដូចយើងផ្ញើអីវ៉ាន់ណាដូចញោមផ្ញើអីវ៉ាន់តាមហិចមើលឡានតាក់ស៊ីផ្ញើទៅឃុំបังព្រះបានអត់ប្រាភូមិទេជឿកើតថាភូមិបังព្រះអាភូមិពូភូមិក្រំបានផ្ទះឲ្យអត់ប្រាទេអារឿងដឹងគេដឹងថាភូមិក្រំហ្នឹងឯងប៉ុន្តែអារឿងដល់វាដល់ប៉ុន្តែវាយូរជួនដឹងផ្ទះណាជួនកៅតាស៊ីគេថាភូមិហ្នឹងឯងប៉ុន្តែរួមឃើញគេរវល់ហើយហួសទៅឡាច់ហួសទៅកាហួសទៅជើងហួសទៅបងអីវ៉ាន់ហ្នឹងនៅក្នុងឡានគេដែរដល់ទៅពេលហ្នឹងមកដល់2 3 4ថ្ងៃមកផ្លែឈើវិញឲ្យលួយស្អុយបាត់ហើយឃើញទេអាហ្នឹងវាចិត្តហើយបើយើងមានសិលលោកក៏មានសិលបើយើងផ្ញើអីវ៉ាន់មកពីពេញអាហ្នឹងឧទាហរណ៍ឲ្យយើងស្ដាប់បានភូមិក្រំតាស៊ីភូមិក្រំលេខទូរស័ព្ទឈ្មោះនេះផ្ទះអ្នកផ្ទះហ្នឹងនៅម្ដុំនេះកាច់ជ្រុងនេះហើយឈ្មោះនេះណាក់វាលឿនអញ្ចឹងឡានតែម្ដងជុំមុខផ្ទះយកអីវ៉ាន់មកដល់ផ្ទះមកវាលឿនអញ្ចឹងឃើញទេហ្នឹងវាលឿនអញ្ចឹងអញ្ចឹងបានថាអាការធ្វើទានទៅទិសដល់អ្នកស្លាប់ហ្នឹងគេចាំបាច់ចង់ឲ្យម្ចាស់បំរក្សាសិលគឺគោលបំណងអញ្ចឹងអាត្មាប្រាប់ឲ្យដឹងរឿងហ្នឹងវាមានតែប៉ុណ្្នឹងទេខ្ញុំវាគ្មានលើហ្នឹងទេឥឡូវម៉ោង 6:16 នាទីហើយខ្ញុំឲ្យប៉ុណ្្នឹងចុះអីខ្ញុំសំរុំតាមពេលវេលាចុះខ្ញុំឯងកុំវិញឆ្ងាយពេកចាំនេះទៅចាំមានបំឲ្យចាំមុនទេទៀតទៅអាត្មាមិនទៅណាទេខ្ញុំបើទៅអត់ទៅខ្លាចអស់ធေါ်ទេណាខ្ញុំអីខ្ញុំឯងចង់មន់លោកទេទីស្អែកទេទីទេអាត្មាមែនទៅណាណាហើយទេទៅមក5ងឿននោះឲ្យតែមន់ទេហ្នឹងហើយឥឡូវប៉ុណ្ណេះចាស់ញោមសំរុំតាមពេលវេលាអាត្មាចង់បញ្ជាក់ឲ្យចំនៃសេចក្តីហ្នឹងណាដើម្បីឲ្យកូនចៅស្ដាប់បានញាតិញោមសូមអនុមោទនាធម្មទេសនាការសំដែងរៀបរាប់មកមានប្រមាណប៉ុណ្ណេះលើកលោះខ្វះខាតក៏សូមអធិស្ឋានចំណុចណាល្អញាតិញោមយកទុកក្នុងចិត្តចំណុចណាអាក្រក់ញោមបោះចោលឲ្យខ្ទេចទៅណាហើយសូមលើកកងការមហាប្រសើរទាំងអម្បាលណានកើតអំពីអមិសៈទាននិងធម្មទាននៅក្នុងល្ងាចនេះអតិជួនទៅដល់វិញ្ញាណបពការីជនម្ចាស់បុណ្យមានឧបាសិកាមលយុនបានគាត់បានបាក់បាយចិត្តឋានតកម្មប្រាក់លោករួមជាញាតិកាទាំង7សម្បានក្រៃគាត់ផ្លត់តតិបដិសន្ធិកលែងណាមិនសំគូអីយ៉ាងណាបើអំណាចបនការតំពីអមិសៈទានមានទទួលភញជាដើមនេះនឹងធម្មទាននិមន្តប្រសង់សំដែងធម្មទេសនានៅពេលនេះសូមឲ្យសាច់ញាតិរបស់ម្ចាស់បនបានទទួលព្រៃអរអនុមោទនាឲ្យបដិសន្ធិកលែងសំគូមានមនុស្សទេវតាទៅតាមបុញ្ញកម្មរបស់គាត់ចុះសូមលើកឡើងបំពិសោធន៍នៅក្នុងឱកាសនេះជូនចំពោះ
អិសរាធបតីសម័យដើមទានប្រធានដើមបុណ្យសូមឲ្យជួបប្រទេសតែក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលារកស៊ីទទួលទានមានបានជួនបុណ្យដល់លោកយាយលោកតាទាំងអស់គ្នាមានភាពកតញ្ញូដែលកំពុងតែអង្គុយស្ដាប់ធម៌ក្តីកំពុងតែហូបបបរក្តីកំពុងតែយល់បបរប្រទេសក្តីហ្នឹងគឺថាសូមឲ្យបានទទួលចំណាយបុណ្យឲ្យស្មើស្មើគ្នាអនុមោទនាអនុមោទនាអនុមោទនាការចូលរួមសំដែងសន្មតចប់ដោយសង្ខេបប៉ុណ្ណេះឯងអេវ៉ាន់